Rắn chết đó thành mặt dơ đó nhìn ấy tôi quá đấy. Thế anh chụp cái tư băng vô một cái lột mình liên ấy với. Vậy anh từng thấu cho nó mấy miền lôi sản. Mấy anh như dùm ná. Ê, sao chung khăn có ốp khăn trâu đó, ốp mà. Say you, say me, say it for always. That's the way it should be. Say you, say me. Dây muộn là ngay. Say it together. Vậy sao muộn ngơ với không nấu ô khả la đó na tiếp. Anh đi cha chả phải vì dư ngợp gì mình sao là hát đi. Cô nói chú. Đã ọt ấy đây. Chui bọt khăn ăn tịch mới giờ lui giờ thơ giờ thánh chăm giờ ấy ban một chục lần chăm chui con anh thì cho đừng lo thì tụng chui ná này đậu móc được cuốn. Chưa biết mấy cái chứ nào thầy tụ nhóm thấy chứ nó thầy tụ đấy nâng ba thì tụ nâng ba ấy Ở đây mai thầy em thôi mình tu trắng ấy. thấy chưa anh không nói anh cho được mua mấy à Chẳng ấy cho. Ủa, ngàn nhà má ơi. Một lo đồng mua lần xin anh mấy á. thì đôi ta anh lo thầy đừng mua tụi đai lứa ăn thì chị bọt đang soi Ngàn nhà má. nói á bạch à nói canh bọt kê nó êm món ấy bạch lược trường lăng lơ đặt khổng lách chuyển lách đốt món mới chơi lại nhà tôi nhân ca ấy tôi vậy nè chuột bùi mỡ cùng thơ một đôi cháu free chứ hả Mạ con tròn tờ lên bốn ông tu mạ anh nghe lôi nghe đây ná đấy cho lôi mãi trong thấu cho nó động mơn muốn không gì đi anh thở ở trên chợ ở đâu đấy đợt về anh thấu mùa dùm đấy miền đó nghe xong đó không mai gì vậy dục vẹn cái đá tục vẹn cái đá ôi mai thuộc đông được thân cút mai nạp chất đi bàn lùi bàn cạ hào mai ra thì nọp chất
ម៉ែដើរលេងក៏កន្លែងដែលម៉ែមិនធ្លាប់ទៅទេសភាពតាមផ្លូវអើយដឹងតែខ្ញងមកឲ្យធ្វើយ៉ាងម៉េចបើគ្មានលុយមករៀលផងងារទៅក្រោយក្នុងម៉ូតូបងឯងកំពុងតែពុះម៉ាស៊ីនអត់ឃើញឯកូនយើងអាចទៅបានតាមសន្លឹកឆ្នោតហ្នឹងមែនឯកូនណែបើតាមអូដឹងលេខហ្នឹងត្រូវបានម្ដងហើយយូរនៅមិនក៏មិនតន់ថត់ទេអើយយើងនៅមានឱកាសនៅឡើយចាំទៅចាំប្រាប់បានចាំប្រាប់ថាយើងប្រាប់ដល់ម៉ែចង់ទៅលេងវៀតណាមឬក៏ទៅលេងថៃนะคะសៀមរាបក៏បានកំពង់សោមជម្រាបសួរម៉ែយាយម៉ែយាយដល់ពីជួយណែនាំឈ្មោះតិចមកចាម៉ែយាយឈ្មោះអីគេដែរជប់យាយឈ្មោះយាយស្លំឈ្មោះគេដែរចាខ្ញុំឈ្មោះយាយស្លយយាយសំចាឥឡូវក៏សុំសួរពីចំណាប់អារម្មណ៍យាយពេលដែលគេខាងក្រុមហ៊ុនឆ្នោតអន្តរជាតិតាក់ទងមកយាយទៅសម្ដែងតែមកយាយមានអារម្មណ៍មិនដែរម៉ាក់យាយមានអារម្មណ៍សប្បាយក្នុងខ្លួនម៉ាក់យាយថាបានចូលក្នុងទូទុះហ្នឹងយាយចាម៉ាក់យាយសប្បាយមកផ្ទះវិញម៉ាក់យាយដូចសម័យសប្បាយឃើញចង់ឲ្យបានជួបឡើងកូនចៅទាំងអស់គ្នាហ្នឹងម៉ាក់យាយសប្បាយចិត្តមកវិញកុំថាគេយ៉ាត់លក់ម៉ាក់យាយចាំគេណាត់លក់គេអត់លក់គឺគេងសប្បាយគេងចំណាយហ្មងតែពេលម៉ាក់យាយសម្រាប់ទៅសម័យឃើញពេលសម្ដែងហ្នឹងម៉ាក់យាយចាឃើញពេលឃើញសម័យឃើញចម្ដែងឃើញចៅប្រាប់ម៉ាក់យាយចេះចុះម៉ាក់យាយនៅតែនឹកឃើញអញ្ចឹងនៅតែនឹកឃើញបាទអារម្មណ៍នឹកឃើញអញ្ចឹងចាឥឡូវម៉ាក់យាយស្វាឥឡូវក៏សុំសួរទៅម៉ាក់យាយខាងនេះខ្ញុំក៏មានទឹកចិត្តថាសប្បាយរីករាយចង់តថ្ងៃមុខទៀតដល់កូនចៅខ្ញុំទៅមុខទៀតឲ្យបានធ្វើតារាក្នុង Facebook នេះទៀតចំពោះការម៉ាក់យាយចាប់ដៃគូជាមួយនឹងឈ្មោះអូនសុំម្ដងទៀតម៉ាក់យាយសំម៉ាក់យាយសយបាទចាពេលដែលចាប់ដៃគូគ្នាអញ្ចឹងមានផលវិបាកអីអត់មានថាខ្លះអីសំដែងខុសសំដែងអ្នកណាខុសច្រើនជាងម៉ាក់យាយខាងណាខុសច្រើនជាងឥឡូវសុំម៉ាក់យាយចំណាប់អារម្មណ៍ទៀតមកម៉ាក់យាយមានខុសមានត្រូវចឹងដែរប៉ុន្តែម៉ាក់យាយបែបយ៉ាងចម្ដែងយ៉ាងបានច្រើនជាងក្រាន់បើជាងយីសយអត់តែលឺថាម៉ាក់យាយមិននិយាយខ្លីមកនិយាយសំស្ដីឲ្យយាយសយរហូតបាទក្នុងការថតហ្នឹងហើយចាំម៉ាក់យាយនេះខ្ញុំក្នុងការចម្ដែងហ្នឹងវាមានការខ្វះខាតផ្លេចព្រោះអីខ្ញុំវិចារហើយមិនទៅចាប់អារម្មណ៍ខាងហ្នឹងប្រហែលឡូវដល់បានចូលក្នុងតារា Facebook ហ្នឹងទៅខ្ញុំក៏មានទឹកចិត្តជាងចេះតែរីករាយសប្បាយទៀតទៅធ្វើតទៅមុខទៀតចាសប្បាយតទៅមុខទៀតអូខេអញ្ចឹងម៉ាក់យាយទាំងពីរបើមានការថតលើកក្រោយតាមម៉ាក់យាយទូរស័ព្ទរោទៀតម៉ាក់យាយធ្វើគ្នាចាប់ដៃគូមួយទៀតទេម៉ាក់យាយចាលើកអត់អីលើកទូរស័ព្ទសិនហ្នឹងហើយលើកទូរស័ព្ទសិននេះម៉ាក់យាយនេះខាងនេះហ្នឹងហើយម៉ាក់យាយអូខេអូឥឡូវម៉ាក់យាយល្បីណាសន្ទុះសក់រោពេលកំពុងធ្វើនេះអូខេអញ្ចឹងចូលមកម្ដងទៀតគឺចង់សួរថាម៉ាក់យាយទាំងពីរទៅពេលបានសម្ដែងតរឿងទៅមុខទៀតចង់ចាប់ដៃគូនេះសម្ដែងម្ដងទៀតទេចង់ចៅបាទអត់មានថានិយាយណានិយាយសម្ដែងខុសយ៉ាងនិយាយសយខុសក៏និយាយសំនៅតែទ្រាំស្រួលនៅចម្ដែងជាមួយគ្នាអញ្ចឹងម៉ាក់យាយខាងនេះត្រូវតែខំអត់ឲ្យម៉ាក់យាយសំហាងចាំងបានទេថាសម្ដែងលោកក្រោយខ្ញុំត្រូវតែសម្ដែងឲ្យល្អម៉ាក់យាយទាំងពីរបំជុំនេះបានទៅប្រហែលវត្តហើយម៉ាក់យាយបានលោកយាយបានទៅ5វត្តដែរ5វត្ត5ដងខំឲ្យបាន2វត្តទៀតមិនបានអត់បានទេមកយាយរវល់មួយផាត់ឃ្លីបពេកមែនផាត់ខ្លីៗពេកចាមកយាយទៅថារាល់ថ្ងៃនេះមានគេស្គាល់មកយាយច្រើនអត់គេស្គាល់ច្រើនព្រោះអីខ្ញុំថ្ងៃទៅភ្នំពេញហ្នឹងឡើងទៅចម្ដែងហ្នឹងមានអតិថិជនច្រើនទាំងខ្មែរទាំងប្រាំងអីហ្នឹងអបអរសាទរអូមានហ្វេនច្រើនហ្មងមានទាំងជាតិមានទាំងអន្តរជាតិទៀតអូយចឹងអូខេអញ្ចឹងម៉ាក់យាយមានគេសុំថតរូបអីហ៎ម៉ាក់យាយ
ចាស់មានរាំងគេថតយករូបខ្ញុំទៅដែរហើយនឹងរូបយាយសំបើយាយសួរអារម្មណ៍មួយដល់ពេលមកយាយទៅដល់ពេញដំបូងមកយាយមានអារម្មណ៍ប្លែកមិនដែរមានអារម្មណ៍ប្លែកខ្លាំងជាទីបំផុតព្រោះអីយាយមិនដាល់ឆ្កល់ក្នុងពេញដល់បានទៅឡើងផ្សារទំនើបទៅឡើងក្នុងវាំងក្នុងអីរីករាយសប្បាយចិត្តចង់ថ្ងៃក្រោយចង់ទៅទៀតហើយទៅពេលយើងទៅដល់ក្នុងភូមិពេញយើងឃើញគេមានថាអភិវឌ្ឍច្រើនមែនតើមែនយាយមែនអភិវឌ្ឍខុសពីមុនច្រើនប្លែកច្រើនចាហ្នឹងហើយតែប្រទេសយើងកំពុងតែរីកចម្រើនទៅក្នុងវិស័យគ្រប់វិស័យទាំងអស់ចាហ្នឹងហើយអញ្ចឹងពេលដែលនិយាយថាអត់ដែលទៅក្នុងពេញសោះពេលទៅអូប្លែកមែនតើចាហ្នឹងហើយយាយតែមានគេលោកយាយមិនទៅឃ្លានបាយដល់ឃើញចំបាយទៅលោកយាយមិនដែលបានដែរអាចចុះចដាយន្តអាចចដាយន្តទៅជ្រើបចឹងទៅដល់ពេលឡើងវិញជ្រើបឡើងហ្នឹងទៅហើយក៏វាអមសិនតិចលោកយាយខាងដល់ហើយដឹងថ្ងៃណានឹងបានទៅជួបកន្លែងអញ្ចឹងគឺលោកយាយ